ទីហៀទឹកមាត់មកទៀតហើយហ្វិនហ្វិនជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំដឹងដឹងចិត្តបងបងទាំងអស់គ្នាថាកំពុងតន្ទឹងរង់ចាំការកាត់តិចក្រាញ់របស់ម៉ាក់បេឡាយឆ្ងល់ថាម៉ាយៈហ្នឹងម៉ាក់បេឡាអត់សូវបញ្ចូលសលេងអត់សូវកាត់តវីដេអូពិសេសគឺវីដេអូតិចក្រាញ់បងប្អូនអើយមានពេលណាកាត់តបងប្អូនបើរាល់ថ្ងៃរវល់អើយរវល់សំបីតែឥឡូវនេះបងប្អូនអើយទៅតែតនេមិញហ្នឹងហើយមានការនឹកហ្វេនហ្វេនជាខ្លាំងតែម្ដងត្រូវតែបញ្ចូលសលេងឲ្យបងបងទាំងអស់គ្នាបានមើលជាមួយនឹងតិចក្រាញ់ញាក់សាច់នេះអូយបងប្អូនអើយខាងនេះអត់សូវប្រហែលទេតែខាងនោះខ្ញុំចង់ប្រាប់ពីសុខភាពជើងបងបងទាំងអស់គ្នាបន្តិចណាសម្រាប់បងបងណាខ្លះដែលគាត់មានប្រភេទជើងក្រាំងស៊ីទឹកស៊ីពុកផុយអីហ្នឹងបងប្អូនចាគាត់អត់ទាន់រកទឹកថ្នាំព្យាបាលកញ្ចក់នេះដែលត្រូវជាមួយនឹងកញ្ចក់ជើងនេះជាប្រភេទទឹកថ្នាំបតក់នៅលើកញ្ចក់ជើងហើយអត់រំខានដល់ការងាររបស់យើងអញ្ចឹងណាបងប្អូនបេឡាក៏មានលក់ដែរបងប្អូនចាមានលក់ទាំងទឹកថ្នាំព្យាបាលកញ្ចក់ហើយក៏មានលក់ទឹកថ្នាំព្យាបាលប្រភេទសាច់ដែលហើមលៀនលឹបហើមឈឺអីហ្នឹងណាពិសេសបងបងទាំងអស់គ្នាពេលដែលមានថ្នាំនឹងនៅក្នុងដៃស្រួលណាស់បងប្អូនចាពេលដែលបងប្អូនទាំងអស់គ្នាទៅកាត់តិចក្រាញ់នៅណាក៏ដោយគេកាត់ឲ្យឈាមឬក៏គេកាត់ឲ្យឈើបងប្អូនបតក់តែមកតំណក់ទៅបងប្អូននិយាយទៅគឺលែងឈឺហើយហើយប្រភេទថ្នាំមួយទៀតនោះគឺជាប្រភេទថ្នាំដែលបណ្ដោះកញ្ចក់បងបងណាខ្លះដែលគាត់មានកញ្ចក់ដែលគាត់ខ្សោយចាអាសាតចែលចាស្ដើងតុនឆាប់បាក់ចក់ខ្សៅខ្សៅអញ្ចឹងហើយចង់បដោះកញ្ចក់ឲ្យកញ្ចក់នឹងកាន់តែរឹងមាំហើយកាន់តែដោះមកក្រាស់ល្អអញ្ចឹងណាអត់តុនអត់ងាយបាក់អីចឹងទៅបងប្អូនចង់បានបងប្អូនអាចកំងបានកំងតាម Telegram លឿនបងប្អូនលេខទូរស័ព្ទ093 678 97ហើយមកគ្រឿងមកសួរពីព័ត៌មានដែលបងប្អូនចង់ដឹងទៅតោះបងប្អូនមកតភាកជាមួយនឹងការកាត់តិចក្រាញ់របស់យើងវិញបងប្អូនហើយមើលហើយកុំប្រព្រឹត្តភ្នែកណាដោយម្ដុំឯណាចាប្រភេទកញ្ចក់បែបនេះហ៎បងប្អូនជាប្រភេទកញ្ចក់ដែលគាត់អាសាកាត់ខ្លួនឯងអាសាឆ្កឹះឆ្កៀលអីចឹងទៅធ្វើឲ្យកញ្ចក់គាត់ខូចបន្ទាប់ពីកញ្ចក់គាត់ខូចហើយប្រហោងចេះបងប្អូនកញ្ចក់នេះគឺប្រហោងហើយខាងក្នុងគឺមានក្លិនជាមូលហេតុដែលកញ្ចក់យើងមានក្លិនហើយប្រហោងកាន់តែរងទៅរងទៅមូលហេតុគឺយើងកាត់ខ្លួនឯងហើយជើងនឹងពេលដែលងូតទឹកវាសើមហើយវាចូលទឹកដល់ក្នុងជើងយើងនឹងទៅធ្វើឲ្យជើងយើងមានក្លិនហើយធ្វើឲ្យជើងយើងលមាស់ឈឺហ្មងប្រភេទជើងបែបហ្នឹងបងប្អូនចាអត់បានឆ្កោះគឺអត់អស់ចិត្តទេព្រោះដោយសារនៅខាងក្នុងវាស៊ីដូចមានសัตว์អីទៅស៊ីនៅខាងក្នុងនឹងទឹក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 យប់ឡើងគឺឈឺគឺលមាស់គឺណែនគឺអួលគឺចាក់សឹងថាចង់ឲ្យយើងឆ្កឹះងើបឆ្កឹះទាំងយប់ជាមូលហេតុបែបហ្នឹងហើយបានជើងគាត់កាន់តែរងទៅកាន់តែជ្រៅទៅកាន់តែខ្លាំងទៅខ្លាំងទៅដោយសារតែគាត់ខំឆ្កឹះខ្លួនឯងឆ្កឹះហើយឆ្កឹះទៀតឆ្កឹះអត់បានឲ្យជាងឆ្កឹះឲ្យក៏ឆ្កឹះមិនបានឥឡូវគាត់ជ្រើសរើសមកឆ្កឹះនៅក្នុងហាងម៉ាក់បេឡាឃើញម៉ាក់បេឡាអត់ហ៊ានឆ្កឹះគាត់ខ្លាំងខ្លាំងកាត់ខ្លាំងខ្លាំងឯងជាមូលហេតុដោយសារអីចាយើង